ជាពន្លឺមកបំភ្លឺលោកាមិនអោយងងឹតដូចមុនត្រង់មានព្រះជន្មរួយឡើងវិញនៅមកនៅសេចក្តីសង្ឃឹមដែលធ្វើឲ្យជីវិតយើងមានអំណរមិនសាបសូន្យឡើយជួយយើងរួមព្រមគ្នាធ្វើដំណើរ
ទូទៅព្រះបិតាដែលមានធម៌មេត្តានិងក្តីស្រឡាញ់ព្រះយេស៊ូវគ្រីស្ទទ្រង់មានព្រះជន្មព្រះបិតា